តម្លៃមាសអន្តរជាតិបានបំបែកកំណត់ត្រាជាថ្មីលើសពី5300ដុល្លារក្នុងមួយរំលឹងនៅថ្ងៃទី22ខែធ្នូនេះតម្លៃមាសអន្តរជាតិបានហក់ឡើងថ្លៃគំហុកនិងបានបំបែកកំណត់ត្រាថ្មីលើសពី5300ដុល្លារក្នុងមួយរំលឹងឬគិតជាខ្នាតអន្តរជាតិស្មើនឹង4421ដុល្លារក្នុងមួយអោនដែលជាតម្លៃខ្ពស់បំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រពីមុនមកសូមបញ្ជាក់ថាតម្លៃមាសនៅក្នុងឆ្នាំនេះបានបំបែកកំណត់ត្រាជាច្រើនដងរួចមកហើយដោយកាលពីខែតុលាកន្លងទៅមាសមានតម្លៃខ្ពស់ម្ដងហើយនៅ5282ដុល្លារក្នុងមួយរំលឹងបណ្ដាលមកពីកម្ដៅពន្ធគុយក្រោមរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាមួយដៃគូពាណិជ្ជកម្មរបស់ខ្លួនជាពិសេសគឺប្រទេសចិនលោក Master Ken អ្នកវិភាគទីផ្សារមាសអន្តរជាតិនិងជាអគ្គនាយកសាលាបណ្ដុះបណ្ដាលទិញលក់មាសអន្តរជាតិ Master Ken Academy បានមានប្រសាសន៍ថាការហក់ឡើងនៃតម្លៃមាសនៅពេលនេះគឺមិនធ្លាប់មាននោះទេនៅក្នុងកំណត់ត្រាជួញដូរមាសក្នុងពិភពលោកលោក Master Ken បានយល់ឃើញថាការឡើងថ្លៃនៃតម្លៃមាសនៅពេលនេះបណ្ដាលមកពីការធ្លាក់ចុះនៃលុយដុល្លារអាមេរិកការរំពឹងទុកអំពីការទម្លាក់អត្រាការប្រាក់ពីធនាគារកណ្ដាលអាមេរិកបន្ថែមទៀតនៅឆ្នាំក្រោយក៏ដូចជាបញ្ហាភូមិសាស្ត្រនយោបាយដែលបន្តកើនឡើងគួបផ្សំនឹងការទិញមាសចូលពីធនាគារកណ្ដាលធំៗនៅជុំវិញពិភពលោកនិងលំហូរការជួញដូរមាសនៅក្នុង ETF បានបង្កើនកម្លាំងឲ្យមាសហក់ឡើងថ្លៃបន្ថែមទៀតបន្ថែមពីនេះលោក Master Ken បានឲ្យដឹងថាតម្លៃមាសអាចនឹងហក់ឡើងដល់6000ដុល្លារក្នុងមួយរំលឹងនាពេលខាងមុខឆាប់ៗប្រសិនបើភាពស្រពេចស្រពិលនៃសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយបន្តអូសបន្លាយនឹងនាំឲ្យអ្នកវិនិយោគទិញមាសជាជាងការបណ្ដាក់ទុនលើគម្រោងផ្សេងទៀតមាសបានក្លាយជាទ្រព្យសម្បត្តិដ៏មានសុវត្ថិភាពមិនត្រឹមតែសម្រាប់បុគ្គលនោះទេតែក៏សម្រាប់ប្រទេសជុំវិញពិភពលោកផងដែរជាក់ស្ដែងធនាគារចិននិងឥណ្ឌាកំពុងបន្តប្រមូលទិញមាសដើម្បីកាត់បន្ថយទ្រព្យតម្កល់ជាប្រាក់ដុល្លារអាមេរិកលោកអ្នកអាចតាមដានតម្លៃហាងឆេងមាសអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy ប្រសិនលោកអ្នកចង់ប្រឹក្សាយោបល់ពីការទិញលក់មាសអន្តរជាតិជាមួយគ្រូជំនាញដែលមានបទពិសោធន៍14ឆ្នាំអាចទាក់ទងតាមរយៈលេខទូរស័ព្ទឬលេខ Telegram 070 80ការ៉េ5សូមអរគុណ។